សម្ដេចក្រឡាហោមសកេញបានមានប្រសាសន៍ថាវប្បធរចាញ់ច្នោតហើយចោតគេថាលួយបន្លំគួតតែបាញ់ឆប់ទៅព័រមីននេះឧបធមដោយម្សៅសុកឆេប55មាន4ຂະຫນາດសម្រាប់ជ្រើសរើសដូចជា17ກຣາມ200ກຣາມ400ກຣາມនិង800ກຣາມម្សៅសុកឆេប55អាចជួយឲ្យក្រពុំមុខមហោរបស់លោកអ្នកមានដូចជាឆ្ងាយឆ្ងាញ់ច្បាស់ចិត្ត សម្ដេចក្រឡាហោមសកេញអបអនយុររដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាបានប្រមានដល់អ្នកនយោបាយប្រឆាំងឲ្យបញ្ឈប់វត្តធននយោបាយមិនល្អដែលតែងតែចោទថាមានការលួចបន្លំត្រឡឹកឆ្នោតនៅពេលដែលខ្លួនចាញ់ឆ្នោតនោះតទៅទៀតសម្ដេចក្រឡាហោមសកេញបានថ្លែងបែបនេះនៅថ្ងៃទី21ខែមិថុនាឆ្នាំ2022ពេលសម្ដេចអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សញ្ញាបត្រថ្នាក់បណ្ឌិតយាបត្ររង នឹងបញ្ញាបត្រជាន់ខ្ពស់ជូនដល់និស្សិតចេលិភីសាកលវិទ្យាល័យជាតិបាត់ដំបងគ្រប់នៅសាលសាកលវិទ្យាល័យជាតិបាត់ដំបងស្ថិតក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងការស្រាវជ្រាវនេះធ្វើឡើងបន្ទាប់ពីលោកសុនឆៃអនុប្រធានគណៈបកភ្លើងទៀននៅថ្មីថ្មីនេះបាននិយាយថាលោកទទួលយកអសនៈប៉ុន្តែបាយជាចោទថាការបោះឆ្នោតជ្រើសក្រុមប្រសាឃុំសង្កាត់អាណត្តិទី5នេះមិនត្រឹមត្រូវមិនយុត្តិធម៌និងមានការលួចបន្លំទៅវិញ ពាក្យពន់នៃការចោតថាលួចសម្លឹកស្នោតចោតថាការបោះស្នោតមិនត្រឹមត្រូវតែគណៈបកដែលចោតនោះបានតតួយកលទ្ធផលបោះស្នោតនោះសម្តេចកុលាហោមសខេងស្នើឲ្យបញ្ឈប់វប្បធម៌នេះសម្តេចបានຖាមថានេះជាបន្តទនយោបាយរបស់គាត់ឲ្យតែចាញ់គាត់ថាអីចឹងតាមើលអីចឹងលេងអាក្បួនហ្នឹងអត់បានទេវប្បធម៌នឹងមួយដែលខ្ញុំស្នើគណៈបកនយោបាយត្រូវតតួស្គាល់ការបិទចង់និយាយ ថាបើក្រន់តៃចោតស្មានស្មានអញ្ចឹងលុបបំបត្តិទៅវបធរនឹងជួបនឹងសំណើលុបបំបត្តិវបធរនេះដែរសម្ដេចក៏បានស្នើឲ្យអ្នកចាញ់ឆ្នោតបង្កើតវបធរស្វាកុមអ្នកឆ្នះឆ្នោតសម្ដេចបានបញ្យល់ថាពីមុនយើងធ្វើសង្គ្រាមវិញគ្នាប្រើកម្លាំងប្រដាប់អាវុធអំពើហឹង្សាដើម្បីឡាងការអំណាចអានឹងមិនមែនគូប្រកួតប្រជែងទេគេហៅគូបដិបកមានតែសម្រាប់គ្នាទៅវិញទៅមកមានឯងអត់អញ មានអញអត់ឯងតែយើងមិនមែនគូបដិបៈទេយើងជាគូប្រកួតប្រជែងគូប្រកួតប្រជែងប្រែមកថាចាញ់គឺទទួលស្គាល់ថាចាញ់ហើយអបអរអ្នកឈ្នះជួនពោអ្នកឈ្នះធ្វើការជាមួយគ្នាសំដេចក្រឡាហោមសកេងក៏បានស្នើប្រជាពលរដ្ឋនៅមូលដ្ឋានដែលមានអ្នកដឹកនាំគ្រប់គ្រងគណៈបកផ្សេងផ្សេងគ្នានេះអំឡុងពេលបោះឆ្នោតកន្លងទៅនេះសូមបង្កើនការផ្សព្វផ្សាយរොបអានគ្នាមានសាមគ្គីភាពជាមួយគ្នា អង្គរុបការដឹកនាំការសម្ណេចិតរបស់ក្រមពិក្សាឃុំសង្កាត់ដែលឈ្នះឆ្នោតដាច់ឬមានសម្លេងភៀចច្រើនសម្ណេចក៏ស្នើក្រមពិក្សាឃុំសង្កាត់ដែលឈ្នះឆ្នោតខិតខំរួមគ្នាបំពេញភារកិច្ចបម្រើប្រជាពលរដ្ឋដោយគ្មានការរើអើងមិនត្រូវផ្លែផ្កាឲ្យអ្នកចាញ់ឬក្រុមសម្លេងភៀតតិចប៉ុន្តែរួមសាមគ្គីគ្នាក្នុងនាមជាខ្មែរដូចគ្នា។ប្រពួននឹងការចោតប្រកាសថាមានការលួចបំលំស្លឹកឆ្នោតនេះនៅ នៅថ្ងៃទី17ខែមិថុនាឆ្នាំ2022គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏បានដាក់ពាក្យបណ្ដឹងលោកសុនឆៃពីបົດបរិហាកេរជាសាធារណៈនិងស្នើឲ្យធ្វើលិខិតសុំទោសជាសាធារណៈកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022គណៈបកប្រជាជនកម្ពុជាក៏បានសម្្រាច់បណ្ដឹងលោកសុនឆៃផងដែរពាក់ព័ន្ធនឹងការចោទនឹងបំភ្លៃជុំវិញដំណើរការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដោយស្នា សូមឲ្យប្រនធទោសតាមច្បាប់និងទៀមទាសំណងជំងឺចិត្ត4000លៀនរៀលស្មើនឹង1លៀនដុល្លារសហរដ្ឋអាមេរិកម្សាសុខឆេប55មាន4ຂະຫນາດសម្រាប់ជ្រើសរើសដូចជា17ກຣາມ200ກຣາມ400ກຣາມនិង800ກຣາມម្សាសុខឆេប55អាចជួយឲ្យក្របមុខមហោក្របរបស់លោកអ្នកមានដូចជាឆ្ងាយឆ្ងាញ់ច្បាស់ចិត្ត